សិក្សាអំពីផលគុណ asterisk sign បាទសញ្ញាផ្កាយបាទអញ្ចឹងស្មើនឹងសញ្ញាបាទលេខគុណអញ្ចឹងយើងមើលក្នុងយើងធម្មតាគឺយើងប្រើសញ្ញាខ្វែងគឺតំណាងឲ្យលេខគុណតែក្នុងកុំព្យូទ័រគឺយើងប្រើសញ្ញាផ្កាយវិញជំនួសឲ្យសញ្ញាលេខគុណតោះអញ្ចឹងយើងមើលការប្រើប្រាស់បាទ asterisk បាទសញ្ញាផ្កាយគឺជាការគណនាផលគុណចឹងទី1គឺយើងស្មើលេខគុណនឹងលេខទី2គឺយើងស្មើ cell address គុណនឹង cell address ទី3គឺយើងវាស្មើ product រួចយើងអូសលើ cell address តែម្ដងតោះអញ្ចឹងយើងមើលការអនុវត្តលើ Excel បាទអញ្ចឹងយើងមានទិន្នន័យប៉ុណ្នេះមកបន្ទាប់មកទៀតគឺយើងវាសញ្ញាស្មើរួចយើងវាយមកលេខ5បាទសញ្ញាផ្កាយគឺនៅលើស៊ីសលេខ8បាទរួចហើយយើងវាលេខ4ចូលរួចចុច enter អញ្ចឹងគឺ5គុណនឹង4ស្មើ20ហើយបាទអញ្ចឹងយើងមើលរបៀបទី2គឺ cell address គុណនឹង cell address អញ្ចឹងទី1ស្មើទី2គឺយើងយកម៉ៅចុចលើលេខ2ហ្នឹងរួចហើយសញ្ញាផ្កាយរួចយកម៉ៅចុចលើបាទលេខ3ហ្នឹងរួចចុច enter បាទអញ្ចឹង3គុណនឹង2ស្មើ6បាទតោះអញ្ចឹងយើងមើលរបៀបទី3គឺយើងវាយស្មើ product អញ្ចឹងយើងវាយស្មើ PRO អញ្ចឹងយើងត្រឹមតែវាយពាក្យថា pro មកវាចេញពាក្យ product ឲ្យយើងស្រេចហើយយើងคลิกលើពាក្យ product ហ្នឹងមកបន្ទាប់មកទៀតគឺយើងអូសលើ cell address មកអូសពីលេខ8មកដល់លេខ5អញ្ចឹងបានន័យថាយក8គុណនឹង5ហ្នឹងអញ្ចឹង enter មកអញ្ចឹងចម្លើយគឺឃើញ40អញ្ចឹងចម្លើយរបស់យើងគឺគុណឃើញហើយមានតាម3វិធីហ្នឹងអញ្ចឹងដូចគ្នាដែរយើងចង់ដឹងថាតើយើងមើលក្នុងហ្នឹងរូបមន្តបែបណាគឺយើងคลิกលើ formula tab រួចយើងคลิกលើពាក្យថាបាទ show formula អញ្ចឹងคลิกលើហ្នឹងមកអញ្ចឹងពេលហ្នឹងវាបង្ហាញកន្លែងនេះទៅជាបាទរូបមន្តវិញអញ្ចឹងយើងចង់ឲ្យចេញជាចម្លើយវិញគឺយើងคลิกលើ formula ហ្នឹងវិញคลิกលើពាក្យថាបាទ show formula ហ្នឹងវិញមកពេលហ្នឹងវាចេញមកជាលទ្ធផលវិញ